សិល្បៈដើម្បីសុភមង្គលតើធ្វើយ៉ាងណាសេចក្តីសុខរបស់អ្នកមួយចំនួនបានមកពីការលំហែកាយនៅផ្ទះឬក៏ការអានសៀវភៅចំពោះមនុស្សមួយក្រុមទៀតគឺកើតឡើងពីការជួបជុំគ្នាផឹកស៊ីដើរលេងសប្បាយមានមនុស្សតិចតួចណាស់ដែលមានសេចក្តីសុខពីការកោតសរសើរពីអ្នកដទៃមានមនុស្សជាច្រើនគិតថាការប្រកាន់ភ្ជាប់ជាមួយអ្វីមួយគឺជាចំណុចចាប់ផ្ដើមនៃសេចក្តីសុខប៉ុន្តែការពិតនោះសេចក្តីសុខស្ថិតនៅលើខ្លួនរបស់យើងមានសុខមានទុក្ខវាស្ថិតនៅលើចិត្តរបស់យើងយើងទេដែលជាអ្នកកំណត់វាឡើងមកទាំងអស់សិល្បៈនៅក្នុងការរស់នៅប្រចាំថ្ងៃឲ្យមានភាពល្អប្រសើរនោះគឺមើលពិភពលោកនៅក្នុងផ្លូវល្អការផ្ដល់នូវសេចក្តីស្រឡាញ់និងការយោគយល់ចិត្តអ្នកដទៃមានបំណងល្អជាមួយនឹងអ្នកដែលនៅជុំវិញមិនគិតអាក្រក់មិនចងគំនុំអាឃាតមិនលោភលន់មិនខឹងក្រេវក្រោធមិនភ្ញាក់ផ្អើលភ័យខ្លាចនៅអ្វីដែលពុំតាន់មកដល់មិនមានគំនិតស្អប់ខ្ពើមជាពិសេសនោះមិនមានគំនិតនិន្ទាឈ្នានីសជនដែលមានរឹកពាច្រណែនឈ្នានីសនៅក្នុងផ្នែកគំនិតច្រើនតែយករឿងរបស់អ្នកដទៃមកធ្វើការប្រៀបធៀបគ្រប់ពេលវេលាធ្វើឲ្យកើតមានតែសេចក្តីទុក្ខគួរណាតែមានសេចក្តីសុខនិងរីករាយពេញចិត្តជាមួយនឹងអ្វីដែលខ្លួនឯងមានពីព្រោះពេលវេលានៃជីវិតនោះវាមិនយូរអង្វែងណាស់ណាទេមនុស្សយើងមានពេលវេលាក្នុងមួយថ្ងៃមួយថ្ងៃនោះគឺខ្លីណាស់គឺត្រឹមតែ24ម៉ោងប៉ុណ្ណោះវាមានពេលស្ដួចស្ដាងណាស់សម្រាប់រកនៅសេចក្តីសុខមកដាក់នៅក្នុងចិត្តរបស់យើងដូច្នេះចូលបញ្ឈប់នៅគំនិតដែលបង្កឲ្យមានតែសេចក្តីទុក្ខនោះទៅញញឹមបានទោះស្ថិតនៅក្នុងគ្រាមានអាសន្នជីវិតដូចជាក្បួនអណ្ដែតរស់នៅលើផ្ទៃទឹកសមុទ្រដ៏សែនឆ្ងាយមួយថ្ងៃមួយថ្ងៃត្រូវតស៊ូជាមួយនឹងព្យុះភ្លៀងរលកខ្យល់ប្រកបដោយភាពអំណត់អត់ធន់យ៉ាងក្រៃលែងដើម្បីធ្វើយ៉ាងណាឲ្យទៅដល់ច្រាំងដីគោកការញញឹមគឺជារឿងងាយបំផុតការរស់នៅមានជីវិតគួរណាតែយើងញញឹមឲ្យបានច្រើនពីព្រោះការញញឹមនោះធ្វើឲ្យយើងមានអារម្មណ៍ស្រស់ថ្លានិងចម្រើនអាយុទៀតផងចំពោះមនុស្សដែលយើងគួរកោតសរសើរបំផុតនោះគឺមនុស្សដែលខិតខំព្យាយាមតាំងចិត្តញញឹមជានិច្ចពេលគ្រាមានអាសន្នតាំងរឹងជាមួយនឹងខ្លួនឯងប៉ុន្តែចេះទន់ភ្លន់និងយោគយល់ជាមួយអ្នកដទៃហេតុអ្វីក៏យើងមិនព្រមទទួលនៅសេចក្តីទុកព្រួយដែលធ្វើឲ្យយើងមិនសប្បាយចិត្តទាំងអស់នោះទៅជម្រះចិត្តឲ្យបានស្អាតបន្សល់ទុកតែអ្វីៗដែលល្អល្អដែលធ្វើឲ្យយើងសប្បាយចិត្តធ្វើបើពេលខ្លះត្រូវចំណាយពេលវេលានៅក្នុងការព្យាយាមយូរយ៉ាងណាក៏ដោយទីបំផុតពេលយើងជម្រះមន្ទិលសៅមកនៅក្នុងចិត្តបានស្អាតហើយនោះយើងក៏នឹងបានដួងចិត្តមួយថ្មីដែលប្រកបទៅដោយចិត្តរីករាយស្រស់ថ្លាធ្វើឲ្យយើងមានសេចក្តីសុខជានិរន្តរ៍យើងត្រូវសម្អាតមិនយូរមិនឆាប់យើងនឹងបានបន្ទប់ថ្មីមួយដែលគួរឲ្យចង់រស់នៅប៉ុន្តែចម្លែកម្យ៉ាងនៅពេលដែលយើងកើតទុកព្រួយមិនសប្បាយចិត្តខឹងក្រោធយើងតែងតែទុកវានៅក្នុងចិត្តមិនព្រមយកវាចេញមកបណ្ដោយឲ្យវាទុកយ៉ាងនេះយូរយូរទៅក៏ក្លាយទៅជាដំបៅនៅក្នុងដួងចិត្តពិបាកនឹងព្យាបាលរហូតក្លាយទៅជាមនុស្សដែលមានចរិតរឹងរូសមានះគៀបសង្កត់ចិត្តឬក៏អាចធ្វើបាបចិត្តរបស់ខ្លួនឯងដូច្នេះពេលវេលានៅក្នុងបន្ទប់ស្មោកគ្រោកគឺជាពេលវេលាដែលអាក្រក់បំផុតមនុស្សជាច្រើនកំពុងអង្គុយអន់ចិត្តទៅនឹងលក្ខណៈទន់ខ្សោយរបស់ខ្លួននៅខណៈដែលមនុស្សជាច្រើនអ្នកទៀតកំពុងតែព្យាយាមបំភ្លេចហើយឈប់ខ្វល់ខ្វាយទៅនឹងលក្ខណៈទន់ខ្សោយទាំងអស់នេះព្រោះចង់ចាប់ផ្ដើមជីវិតថ្មីដោយការជឿជាក់ជារបស់ខ្លួនឯងហើយមានសេចក្តីសុខជាមួយនឹងខ្លួនឯងច្រើនជាងមុនគុណវិបត្តិវាអាចជារឿងមួយដែលមិនអាចកែប្រែឬក៏ផ្លាស់ប្ដូរបានអ្នកដែលកើតមកមានរូបរាងមិនស្អាតមិនសង្ហាដូចអ្នកផ្សេងក៏មានអារម្មណ៍ចង់តែដៀលដល់លក្ខណៈអ្នកដែលកើតមកនៅក្នុងគ្រួសារដែលក្រីក្រឬក៏មានបញ្ហាក៏មានអារម្មណ៍ថាចង់តែដៀលដល់ឪពុកម្ដាយអ្នកដែលបានជួបទៅនឹងបញ្ហាឬក៏ភាពបរាជ័យនៅក្នុងជីវិតក៏ចូលចិត្តបន្ទោសប្រេងវាសនា
ប៉ុន្តែយើងធ្លាប់គិតដែរឬទេថាពេលខ្លះខ្លួនយើងផ្ទាល់ក៏អាចខ្លាយទៅជាគុណវិបត្តិរបស់ជីវិតយើងផ្ទាល់ក៏ថាបានពេលខ្លះការគិតរបស់យើងការជឿខុសរបស់យើងឬក៏រឿងយ៉ាប់យ៉ាប់ដែលយើងមានអារម្មណ៍ជាមួយនឹងខ្លួនយើងអាចខ្លាយទៅជាហេតុផលដែលធ្វើឲ្យយើងមិនអាចមានសេចក្តីសុខហើយនឹងមិនអាចទទួលបានជោគជ័យច្រើនជាងនេះយើងសាកឈប់ខ្វល់ពីគុណវិបត្តិរបស់យើងរួចងាកមកមើលអ្វីដែលល្អនៃខ្លួនយើងជំនួសវិញយើងប្រហែលជាឃើញថាខ្លួនយើងពិសេសហើយសំណាងល្អជាងអ្នកផ្សេងជាច្រើនអ្នកប្រសិនបើយើងជឿថាយើងជាវត្ថុមួយដែលល្អបំផុតហើយនោះយើងក៏មានអារម្មណ៍ជឿជាក់លើខ្លួនឯងលែងមានអារម្មណ៍ថាមានគុណវិបត្តិអ្វីទៀតឡើយក្នុងជីវិតប្រិយមិត្តអ្នកស្ដាប់ជាទីគោរពថ្ងៃនេះគឺជាថ្ងៃដែលល្អបំផុតដំណើរប្រព្រឹត្តទៅប្រចាំខ្លួនរបស់មនុស្សម្នាក់ម្នាក់គឺធ្វើថ្ងៃនេះឲ្យល្អបំផុតតែធាតុពិតនោះគ្មាននរណាអាចធ្វើរាល់ថ្ងៃឲ្យคล้ายទៅជាថ្ងៃដែលល្អបំផុតបានទេព្រោះជីវិតមិនមែនស្ថិតនៅលើខ្លួនយើងម្នាក់ម្នាក់នោះទេតែស្ថិតនៅលើកត្តាផ្សេងផ្សេងជាច្រើនយ៉ាងថ្ងៃខ្លះដែលយើងតាំងចិត្តធ្វើគ្រប់យ៉ាងដោយពេញទំហឹងប៉ុន្តែចុងក្រោយបែរទៅជាថ្ងៃដែលយើងត្រូវអស់សង្ឃឹមទៅវិញតែថ្ងៃខ្លះដែលយើងមានអារម្មណ៍ថាយើងធ្វើបានមិនសូវល្អសោះប៉ុន្តែថ្ងៃនោះคล้ายទៅជាថ្ងៃដែលល្អអស្ចារ្យរបស់យើងទៅវិញការដាក់ក្តីសង្ឃឹមជាមួយនឹងខ្លួនឯងរាល់ថ្ងៃឬក៏ដាក់ក្តីសង្ឃឹមជាមួយអ្វីគ្រប់យ៉ាងដែលយើងបានធ្វើថាយើងនឹងត្រូវតែធ្វើឲ្យបានល្អបំផុតហើយមិនឲ្យខុសអ្វីទាំងអស់គឺជាការលំបាកណាស់ហើយធ្វើបាបក្តីសុខរបស់ខ្លួនឯងដោយគ្មានការចាំបាច់សុំត្រឹមតែយើងគិតថាទោះបីថ្ងៃនេះមិនមែនជាថ្ងៃដែលល្អបំផុតតែយើងក៏មានក្តីសុខដែលបានធ្វើនៅអ្វីដែលយើងចង់ធ្វើបានប៉ុណ្ណឹងជីវិតក៏មានឱកាសល្អជាងអ្នកផ្សេងទៅហើយការពិតទៅភាពជោគជ័យរបស់មនុស្សយើងវាអាចស្ថិតនៅជាមួយនឹងវិធីប្រើជីវិតរបស់យើងថាយើងចេះប្រើជីវិតប្រចាំថ្ងៃឲ្យមានសេចក្តីសុខឬក៏អត់ប្រហែលជាមិនមានភាពជោគជ័យណានៅក្នុងលោកនេះដែលបានមកពីអ្នកធ្វើការយ៉ាងលំបាកនោះទេប្រហែលជាមិនមានអ្នកណាដែលទទួលបានជោគជ័យណាម្នាក់មកនិយាយថាខ្ញុំធ្វើរាល់ថ្ងៃបានសម្រេចហើយតែខ្ញុំក៏មានការលំបាករាល់ថ្ងៃប្រសិនបើយើងដឹងខ្លួនថាយើងធុញខ្លាំងក៏ត្រូវសម្រាកឲ្យបាត់នឿយហត់ខ្លះផងការឈប់សម្រាកខ្លួនឯងហើយក៏ចេញទៅរកនៅសេចក្តីសុខនៅថ្ងៃណាមួយនោះមិនច្បាស់ដែរថ្ងៃស្អែកក្តីសុខដែលបានមកនោះអាចធ្វើឲ្យអ្នកធ្វើអ្វីមួយបានល្អជាងមុនជីវិតនេះនឹងមានអត្ថន័យក្រិនតែយើងចេះបំពេញចិត្តរបស់ខ្លួនយើងជីវិតនេះដែលម៉ាក់ប៉ាយើងឲ្យមកខ្យល់ដកដង្ហើមនេះដែលរឹងមាំមានដៃពីរជើងពីរហើយក៏មានខួរក្បាលដ៏ឆ្លាតវៃទាំងអស់នេះគឺជារង្វាន់អនុស្សាវរីយ៍ក្រេតដំបូងហើយក៏បានមកពីឋានសួគ៌ហើយឋានសួគ៌ក៏បានឲ្យវាមកយើងដើម្បីឲ្យយើងប្រើប្រាស់វាឲ្យមានប្រយោជន៍ហើយប្រើវាយ៉ាងពេញចិត្តពេញចិត្តនៅអ្វីដែលយើងមានមិនមែនអន់ចិត្តនៅអ្វីដែលយើងមិនមានស្មារតីផ្សេងនោះទេបើចង់មានអារម្មណ៍ពេញចិត្តចំពោះខ្លួនឯងឲ្យច្រើនជាងពេលនេះសម្រោគនៅវិធីខ្លះៗកែប្រែចំពោះផ្នែកដែលមិនពេញចិត្តខ្លួនឯងទៅម្យ៉ាងកែប្រែបន្តិចម្ដងបន្តិចម្ដងកែប្រែឲ្យស្របជាមួយនឹងការពេញចិត្តផងថាយ៉ាងហោចណាស់យើងក៏មានឱកាសដែលបានធ្វើនៅអ្វីដែលយើងប៉ងចង់ធ្វើហើយឲ្យការជឿជាក់ទៅលើខ្លួនឯងថាថ្ងៃណាមួយមិនយូរនោះទេយើងនឹងមានសមត្ថភាពជាមនុស្សដែលមានលក្ខណៈគ្រប់យ៉ាងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពសូមបញ្ឈប់ការគិតដែលមានតែធ្វើបាបខ្លួនឯងរឿងដែលគិតឲ្យមានប្រយោជន៍មិនចូលចិត្តគិតតែបែរជាទៅគិតរឿងដែលធ្វើឲ្យមានទុក្ខសោកសៅស្ទាក់ស្ទើរចិត្តនេះហើយគឺជាចរិតនិស័យរបស់មនុស្សដែលមិនចង់បាននូវភាពជោគជ័យក្នុងជីវិតសូម្បីតែគំនិតរបស់ខ្លួនឯងក៏អាចធ្វើបាបខ្លួនឯងបានដែរហើយសង្ឃឹមឲ្យអ្វីៗល្អល្អកើតឡើងក្នុងជីវិតទៀតផងមនុស្សយើងបើទោះបីជាមានកំហុសច្រើនប៉ុណ្ណាក៏មិនចាំបាច់ត្រូវបន្ទោសខ្លួនឯងថាជាមនុស្សគ្មានតម្លៃដែរ
ឬបើទោះបីជាជីវិតកាលពីមុនពោពេញទៅដោយរឿងខុសឆ្គងជាច្រើនក៏មិនមែនមានន័យថាពីថ្ងៃនេះតទៅជីវិតរបស់យើងគ្មានផ្លូវល្អជាងនេះនោះទេគំនិតអាក្រក់អាក្រក់គឺជាដើមហេតុដែលធ្វើឲ្យខួរក្បាលរបស់យើងតានតឹងរឿងដែលគិតរួចទៅហើយធ្វើឲ្យជីវិតរបស់យើងរត់តែថយក្រោយត្រូវហៅថាគំនិតដែលល្ងងបញ្ឈប់រឿងដែលគ្មានតម្លៃចូលទៅក្នុងខួរក្បាលរបស់ខ្លួនឯងហើយចាប់ផ្ដើមគិតរឿងដែលមានប្រយោជន៍ជំនួសវិញបើសិនគិតល្អចំពោះខ្លួនឯងយើងនឹងកើតមាននូវការជឿជាក់លើខ្លួនឯងជាក់ជាមិនខានហើយជីវិតដែលធ្លាប់ជាប់នៅត្រង់ដើមផ្លូវនោះក៏នឹងបានគិតចេញពីគ្នាបដូរផ្លូវជាបន្តទៅទៀតតើលោកអ្នកយល់ចិត្តខ្លួនឯងហើយឬនៅបើទោះបីជាជីវិតរបស់យើងឆ្លងកាត់អ្វីៗជាច្រើនមកក៏ដោយតែពេលខ្លះមនុស្សយើងក៏នៅតែមិនដឹងថាខ្លួនយើងផ្ទាល់កំពុងគិតអ្វីមានអារម្មណ៍យ៉ាងណាហើយត្រូវការរឿងអ្វីនៅក្នុងជីវិតឲ្យពិតប្រាកដទៅការមិនយល់ពីចិត្តរបស់ខ្លួនឯងហើយមិនស្គាល់ខ្លួនឯងគឺជាមូលហេតុដ៏ធំដែលធ្វើឲ្យយើងឈានដើរក្នុងផ្លូវខុសហើយមិនដែលមានអារម្មណ៍ថាមានសេចក្តីសុខជាមួយនឹងជីវិតមិនថាធ្វើអ្វីក៏មើលទៅដូចជាវាមិនមានអ្វីប្រើសម្រាប់យើងមិនថាដើរទៅផ្លូវណាក៏ដូចជាមិនមែនជាផ្លូវដែលយើងចង់ដើរពេលខ្លះមនុស្សយើងក៏ប្រើជីវិតរស់នៅលើពាក្យថាហេតុផលនឹងលុយច្រើនជាងយើងអាចអាឡ័យទៅគិតមើលថាអ្នកផ្សេងធ្វើបែបនោះយើងក៏ត្រូវតែធ្វើបែបនោះដែរអ្នកផ្សេងប្រាប់ថាយើងគួរតែជ្រើសរើសបែបនេះយើងក៏ជ្រើសរើសបែបនេះតាមគេតែយើងមិនដាល់និយាយសួរខ្លួនឯងសោះថារឿងដែលយើងកំពុងធ្វើនេះវាប្រើសម្រាប់យើងឬក៏អត់ការសម្រេចចិត្តធ្វើនៅរឿងដែលខ្លួនឯងមិនបានត្រូវការអាចជាហេតុដែលធ្វើឲ្យយើងត្រូវលំបាកហើយការទុកទៅថ្ងៃក្រោយឈប់សម្រាកពីការរៀនសូត្រលោកខាងក្រៅហើយងាកមកធ្វើការយល់ចិត្តជាមួយនឹងខ្លួនឯងឲ្យបានច្រើនរកឲ្យឃើញថាការពិតយើងត្រូវការអ្វីហើយសាកល្បងធ្វើរឿងនោះឲ្យខ្លួនឯងដើម្បីសេចក្តីសុខដែលធ្លាប់បាត់ទៅឲ្យវាត្រឡប់មកវិញត្រូវចាំថាជីវិតនៅមិនទាន់ចប់ត្រឹមនេះទេនៅពេលដែលបេះដូងយើងស្រែកថាបានហើយហត់ហើយចប់ហើយនាទីនោះជីវិតយើងអាចដើរបានត្រឹមតែពាក់កណ្ដាលបើសិនជាយើងទុកខ្លួនឯងឲ្យយំហើយចោលនៅអ្វីៗគ្រប់យ៉ាងដោយមិនខ្វល់ពីអ្វីទាំងអស់ចុះជីវិតដែលនៅសល់តើធ្វើយ៉ាងម៉េចជាមួយនឹងវាបន្តទៅទៀតហើយចុះផ្លូវដ៏វែងឆ្ងាយដែលយើងដើរបន្តនោះនរណាគេមកដើរជំនួសយើងឬក៏មកគាំទ្របីបាច់ឲ្យយើងដើរជីវិតរបស់យើងនឹងបញ្ចប់ឬក៏បន្តយើងបានឈប់ដកដង្ហើមទៅហើយតែពេលនាទីនេះយើងនៅដកដង្ហើមរស់នៅជីវិតក៏នៅមិនទាន់ចប់ល្ខោនជីវិតរឿងនេះមានយើងជាតួល្ខោនតែម្នាក់បើយើងមិនលេងនរណាមកលេងជំនួសយើងបន្តទៀតវគ្គបន្តទៀតរបស់ជីវិតអាចនឹងមិនបានទុកសោកសៅយ៉ាងនេះសាកដើរបន្តទៅមុខទៅរួចយើងនឹងបានជួបជាមួយនឹងវគ្គល្អៗដែលរង់ចាំយើងនៅខាងមុខតើលោកអ្នកគិតយ៉ាងម៉េចជាមួយនឹងជីវិតយ៉ាប់យ៉ាប់មកពីមុនវាគ្រាន់តែជាសុបិនដ៏អាក្រក់ដែលបានផុតទៅហើយតែប៉ុណ្ណោះជីវិតដែលយើងមិនធ្លាប់បានឆ្លងកាត់ទៅវិញទេគឺជារឿងសំខាន់ដែលយើងគួរតែយកចិត្តទុកដាក់ថានៅថ្ងៃមុខនឹងមានអ្វីកើតឡើងប្រិមត្តអ្នកស្ដាប់ជាទីគោរពនៅពេលណាដែលយើងយកពាក្យចំអកចំអន់របស់អ្នកផ្សេងមកគិតនៅពេលនោះយើងនឹងបាត់បង់ការជឿជាក់ហើយនឹងសទ្ធារបស់ខ្លួនឯងទៅគ្រប់គ្នាមានមាត់ចង់និយាយអ្វីតាក់ទងជាមួយនឹងយើងក៏និយាយបានតែមាននរណាដែលស្គាល់យើងល្អស្មើនឹងយើងខ្លួនឯងខ្លះទៅបើយើងដឹងថាយើងជាមនុស្សល្អមានការខិតខំហើយតាំងចិត្តក៏តែងតែគ្មានរឿងអ្វីមកបញ្ឈប់យើងមិនឲ្យទទួលបានជោគជ័យនោះទេបើទោះបីជាមនុស្ស10,000នាក់មកនិយាយថាយើងគ្មានសមត្ថភាពមនុស្ស100,000នាក់មកនិយាយថាគ្មានផ្លូវជួបឱកាសប៉ុន្តែយើងថាយើងមិនជឿយ៉ាងនោះបើយើងជឿវាដោយខ្លួនឯងថាយើងមានសមត្ថភាពមានឱកាសមានលៀមហើយមានស្មើនឹងអ្នកផ្សេងយើងប្រហែលជាមានកម្លាំងតស៊ូដោយមិនខ្លាចនឿយហត់មើលតួយ៉ាងដូចតារាមានអ្នកចម្រៀងជាច្រើនអ្នកដែលមានកេរ្តិ៍ឈ្មោះល្បីល្បាញ
មាននរណាខ្លះដែលមិនធ្លាប់ត្រូវគេជេរមិនធ្លាប់ត្រូវបានគេនិយាយថាអាក្រក់តែប្លែកមនុស្សណាដែលត្រូវគេមើលងាយឬក៏ត្រូវវិចារច្រើនមនុស្សម្នាក់នោះក៏រឹតតែទទួលបានជោគជ័យហើយគេឈ្មោះក៏កាន់តែល្បីកាន់តែច្រើនតាមពិតទៅការប្រើពាក្យសម្ដីរបស់មនុស្សរិះគន់ធ្វើឲ្យយើងល្អបានដោយសារពាក្យសម្ដីរបស់មនុស្សទាំងនោះទើបធ្វើឲ្យចិត្តរបស់យើងរឹងមាំឡើងហើយយើងនឹងនាំវាយកមកប្រើជាប្រយោជន៍ឲ្យបានត្រឹមត្រូវគឺប្រើវាជាកម្លាំងលំបាកហើយជាកម្លាំងជំរុញខ្លួនឯងប្រើវាជំរុញចិត្តរបស់យើងឲ្យតស៊ូច្រើនជាងមុនជីវិតរបស់យើងក៏រឹតតែលោតលេងទៅជាមួយដែរបើទោះបីជានៅខណៈដែលយើងត្រូវនៅសួរកណ្ដាលពាក្យមើលងាយដៀមដាមគ្រប់ពេលវេលានោះក៏ដោយពាក្យសម្ដីរបស់មនុស្សពេលខ្លះក៏ប្រៀបដូចជាពាក្យស្អុយបើយើងទុកមកគិតវាក៏មានតែបំផ្លាញនូវភាពស្រស់ស្អាតរបស់ចិត្តយើងកុំព្រមឲ្យពាក្យសម្ដីរបស់នរណាម្នាក់មកជ្រៀតជ្រែកចិត្តរបស់យើងតទៅទៀតហើយសូមចាំថាយើងគឺជាមនុស្សតែម្នាក់គត់ដែលអាចកំណត់បានថាយើងចង់ខ្លាយជាអ្វីហើយនឹងឈានទៅឈរនៅក្នុងចំណុចណារបស់ជីវិតប្រិយមិត្តអ្នកស្ដាប់ជាទីគោរពកុំអាលខ្លាចបរាជ័យមុនពេលដែលអ្នកចូលប្រឡូកខុសម្សិលមិញគឺជាមេរៀននៅថ្ងៃស្អែកខ្ញុំមិនសោកចិត្តទេបើខ្ញុំមិនទាន់បានសាឡបងសំបីតត្រីដែលហាលបញ្ច្រាទឹកក៏ចង់រស់ដែរបើមិនមែនជាអ្នកតាអ្នកណាទៅបើមិនមែនឥឡូវនេះតានៅពេលណាទៅមតិយោបាយតែមួយប៉ុណ្ណោះដែលត្រូវដល់គោលដៅគឺការដើរបន្តទៅមុខខ្ញុំដើរបានគ្រប់ទីកន្លែងដរាបណាខ្ញុំចង់ដើរទៅមុខកុំខ្លាចក្នុងការបោះជំហានវែងៗដល់ពេលដែលត្រូវឆ្លងកាត់ឧបសគ្គដ៏ធំធេងបើដើរតាមដានជើងអ្នកដទៃគឺអ្នកគ្មានថ្ងៃស្គាល់ដានជើងរបស់ខ្លួនឯងនោះទេមិនចាំបាច់សោកស្ដាយរឿងអតីតកាលមិនចាំបាច់ខ្វាយខ្វល់ពីអនាគតឲ្យតែធ្វើទូនីតិរបស់ខ្លួនឯងឲ្យបានត្រឹមត្រូវក្នុងពេលបច្ចុប្បន្ននោះវាគ្រប់គ្រាន់ណាស់ទៅហើយដែលនឹងលែងនៃការទុកព្រួយសំឡុកអ្នកចងចាំថាជីវិតអាចចាប់ដើមសារជាថ្មីបានរហូតមនុស្សខ្លះធ្វើខុសហើយធ្វើខុសទៀតជាច្រើនដងមនុស្សខ្លះអស់សង្ឃឹមហើយអស់សង្ឃឹមទៀតតែក៏នៅតែមិនឃើញថាគ្មាននរណាចាប់ដើមថ្មីបានមានតែមនុស្សដែលខ្លាចការចាប់ដើមសារជាថ្មីតែប៉ុណ្ណោះសំឡុកអ្នកចងចាំថាជីវិតចាប់ដើមសារជាថ្មីបានរហូតមនុស្សខ្លះធ្វើខុសហើយធ្វើខុសទៀតជាច្រើនដងមនុស្សខ្លះអស់សង្ឃឹមហើយអស់សង្ឃឹមទៀតតែក៏នៅតែមិនឃើញថាគ្មាននរណាចាប់ដើមជាថ្មីបានមានតែមនុស្សដែលខ្លាចការចាប់ដើមសារជាថ្មីតែប៉ុណ្ណោះក្រំតែមិនទាន់បានចាប់ដើមមនុស្សខ្លះក៏ភ្លេចគិតទៅដល់ការអស់សង្ឃឹមទៀតហើយដោយសារតែការអស់សង្ឃឹមកាលគ្រាមុនវានៅតាមបោកប្រាស់ឲ្យនៅនឹកឃើញញញើតខ្លាចរហូតបើយើងជឿជាក់ថាឱកាសសម្រាប់ជីវិតមិនមានពាក្យចុងក្រោយបង្អស់ជីវិតនឹងចាប់ផ្ដើមសារជាថ្មីបានរហូតដរាបណាយើងនៅមានដង្ហើមនិងមានជីវិតរស់នៅនៅមានផ្លូវជីវិតឲ្យយើងឈានដើរទៅមុខបានបន្តបើទោះបីជាខុសប៉ុន្មានលើកប៉ុន្មានដងក៏ដោយវាគ្មានប្រយោជន៍អ្វីឡើយដែលយើងព្យាយាមប្រឆាំងដើរទៅលើផ្លូវដែលមិនមែនជាផ្លូវរបស់យើងធ្លាប់សាកសួរខ្លួនឯងខ្លះទេថាពេលខ្លះការជ្រើសរើសដើរផ្លូវខុសអាចជាដើមហេតុដែលធ្វើឲ្យជីវិតរបស់យើងគ្មានក្តីសុខអ្នកដែលគ្មានឱកាសបានធ្វើនៅរឿងដែលខ្លួនឯងស្រឡាញ់និងចូលចិត្តអ្នកនឹងមានអារម្មណ៍ថាលំបាកនិងចុកចាប់នៅក្នុងចិត្តដោយមិនដឹងខ្លួនបញ្ជូនផលឲ្យប្រសិទ្ធភាពនៃការប្រើជីវិតចុះខ្សោយបើយើងដឹងខ្លួនជាមុនថាការងារដែលយើងធ្វើនៅថ្ងៃនេះអ្នកដែលយើងតាមរកនៅថ្ងៃនេះឬក៏អ្វីក៏ដោយដែលយើងកំពុងប្រើពេលវេលានៅជាមួយនៅថ្ងៃនេះវាគឺជារឿងដែលធ្វើឲ្យយើងកាតុកឬក៏មានក្តីសោកបានមិនពេញលេញនោះប្រហែលជាដល់ពេលហើយដែលយើងត្រូវសម្រេចចិត្តផ្លាស់ប្ដូរយករឿងទាំងអស់នោះចេញពីជីវិតហើយបើកទទួលយករឿងថ្មីថ្មីដែលស័ក្តិសមជាមួយនឹងខ្លួនយើងមកជំនួសដើម្បីឲ្យយើងមានក្តីសុខដែលយើងគួរតែមានហើយដើម្បីឲ្យជីវិតរបស់យើងល្អជាងមុនកុំខ្លាចការផ្លាស់ប្ដូររហូតខ្លាចទៅជាការបិទខាំងឱកាសល្អៗរបស់ជីវិត
មួយជីវិតរបស់យើងគឺមានតែម្ដងប៉ុណ្ណោះជាជីវិតដែលប្រាប់យើងថាយើងមានសិទ្ធិហើយនឹងមានសេរីភាពដែលយើងនឹងជ្រើសរើសធ្វើនៅរឿងដែលចង់ធ្វើហើយជ្រើសរើសនៅអ្វីដែលយើងចង់បានរាប់តាំងពីថ្ងៃដែលយើងកើតមកឃើញពន្លឺថ្ងៃមិនថានរណាជាអ្នកចិញ្ចឹមយើងមកបែបណាមានការរស់នៅបែបណាមានតែយើងម្នាក់ប៉ុណ្ណោះដែលជាអ្នកកំណត់ផ្លូវជីវិតរបស់ខ្លួនឯងជីវិតគឺជារបស់យើងហើយយើងគួរតែស្រឡាញ់ហើយថែរក្សាវាឲ្យបានល្អឲ្យវាស័ក្តិសមដែលយើងបានកើតមកប្រិញ្ញមិត្តអ្នកស្ដាប់ជាទីគោរពសាកសួរខ្លួនឯងម្ដងទៀតបានទេថាយើងគួរធ្វើអ្វីជាមួយនឹងជីវិតដែលមានតែមួយដងនេះតើមានប៉ុន្មានដងហើយនៅក្នុងជីវិតរបស់យើងដែលយើងមកអង្គុយរអ៊ូជាមួយនឹងខ្លួនឯងថាខាតពេលមិនគួរសោះប៉ុន្មានរឿងដែលយើងធ្វើខុសឆ្គងហើយមកអង្គុយរកសងសឹកនៅកំហុសខ្លួនឯងមិនព្រមឈប់ប៉ុន្មានខែប៉ុន្មានឆ្នាំហើយដែលអតីតយ៉ាប់យ៉ាប់នោះបានកន្លងបាត់ទៅប៉ុន្តែយើងនៅតែរកនឹកដល់វាជាដដែលប្រៀបជាមួយនឹងការយកខ្សែភាពយន្តរឿងដែលយើងមិនចូលចិត្តមើលមកបើកមើលដដាលដដាលហើយគិតខឹងខ្លួនឯងរាល់ថ្ងៃថាមិនគួរណាសម្រេចចិត្តទិញរឿងនេះនាំតែអស់លុយសោះធ្វើបែបនោះហើយតើវាបានប្រយោជន៍អ្វីទៅក្រៅពីបាននៅកំហឹងបានខឹងបានដាក់ទោសខ្លួនឯងតែប៉ុណ្ណោះហេតុអ្វីក៏យើងមិនព្រមមើលអ្វីដែលល្អខ្លះថាបើសិនជាយើងមិនធ្លាប់ខុសផ្លិតហើយយើងនឹងដឹងទេថាកុំខុសផ្លិតតទៅទៀតបើមិនខុសហើយធ្វើម៉េចនឹងយើងទទួលបានបទពិសោធន៍ទទួលបានមេរៀនល្អល្អដាក់ខ្លួនគ្រប់ការខុសផ្លិតនៃអតីតកាលមិនមែនជារឿងស្ដាយពេលវេលាសម្រាប់យើងនោះទេបែរក្លាយទៅជារឿងដែលយើងគួរតែសប្បាយចិត្តល្អជាងដែលវាបានកើតឡើងជាមួយនឹងយើងនៅថ្ងៃនេះនឹងបានហួសតែម្ដងល្អមិនបានកើតឡើងចំពោះយើងនៅថ្ងៃក្រោយទៀតសូមយកពេលវេលាដែលយើងអង្គុយនឹកស្ដាយក្រោយជាមួយនឹងការខុសផ្លិតរបស់យើងមកប្រើខួរក្បាលឲ្យត្រង់យកនៅប្រយោជន៍ហើយគោលគំនិតពីរឿងទាំងនោះឲ្យបានល្អជាងមើលទៅថាការខុសផ្លិតនោះវាឲ្យអ្វីជាមួយនឹងយើងបានប៉ុណាពេលខ្លះក្រោយពីយើងបានគិតហើយយើងអាចនិយាយជាមួយនឹងខ្លួនឯងបានថាបើរឿងនេះវាកើតចំពោះយើងប្រហែលជាស្ដាយក្រោយខ្លាំងណាស់ហើយមើលទៅបើសិនជាមាននរណាឈរលើចន្ទដើឲ្យមកដាក់ចន្ទដើឡើងទៅលើភ្នំមនុស្សជាច្រើនប្រហែលជាប្រញាប់ស្រវាចន្ទដើនោះយកមកដោយសេចក្តីសប្បាយចិត្តស្របគ្នានេះដែរនរណាម្នាក់ប្រហែលជាអាចនឹងក្រវីក្បាលបដិសេធហើយបែរខ្នងបញ្ចេញកម្លាំងឡើងភ្នំខ្ពស់បន្តទៅមុខដោយស្នាមញញឹមទាំងនេះគឺជាភាពខុសគ្នានៃការមើលក្នុងការប្រើជីវិតដូច្នេះធ្វើឲ្យមនុស្សយើងម្នាក់ៗមានរបៀបប្រើជីវិតមិនដូចគ្នារួមទាំងមានក្តីសុខជាមួយនឹងការប្រើជីវិតមិនស្មើគ្នាមនុស្សខ្លះអាចនឹងមានអារម្មណ៍ហត់នឿយជាមួយនឹងជីវិតរបស់ខ្លួនឯងរាល់ថ្ងៃនោះក៏ព្រោះតែមិនចេះឲ្យកម្លាំងចិត្តដល់ខ្លួនឯងធ្វើចិត្តឲ្យសប្បាយជាមួយនឹងការតស៊ូក្នុងជីវិតតែមនុស្សខ្លះអះអាងថាគ្រប់វិធ័យគ្រប់ផ្លូវរបស់ជីវិតនេះគេនឹងមិនឈប់តស៊ូព្រោះការតស៊ូគឺជាការសប្បាយហើយគឺជាការភ័យផងអផងរបស់ជីវិតគេព្រោះគេជឿថាគេគឺជាមនុស្សដែលកើតមកដើម្បីឡើងភ្នំមិនមែនកើតមកដើម្បីដើរលើចន្ទដើរនោះទេទៅតស៊ូនៅចំណុចខ្ពស់បំផុតរបស់ជីវិតយ៉ាងងាយស្រួលនោះទេដោយមិនដែលធ្លាប់សំបីតែបញ្ចេញកម្លាំងឬក៏មិនដែលរៀនសូត្រអ្វីសោះព្រោះគេជឿថាគេគឺជាមនុស្សដែលកើតមកដើម្បីឡើងភ្នំមិនមែនកើតមកដើម្បីឡើងចន្ទដើរនោះទេទៅតស៊ូនៅចំណុចខ្ពស់បំផុតរបស់ជីវិតយ៉ាងងាយស្រួលដោយមិនធ្លាប់សំបីតែបញ្ចេញកម្លាំងឬក៏មិនដែលរៀនសូត្រអ្វីសោះនៅក្នុងជីវិតពិតវាប្រហែលជាមិនមានចន្ទដើរនោះឲ្យគេទេហើយមានវិធីតែមួយដែលធ្វើឲ្យយើងមានក្តីសុខគឺយើងត្រូវតែសប្បាយជាមួយនឹងការឡើងភ្នំហើយញញឹមឲ្យបានគ្រប់ពេលធ្វើដំណើរក៏ត្រឹមតែប៉ុណ្្នឹងឯងផ្លូវជីវិតមិនមែនជាផ្លូវដែលដើរបានងាយៗនោះទេវាជាខ្សែផ្លូវដែលពោពេញទៅដោយមនុស្សម្នាហើយនឹងរឿងឆោបោកមានទាំងចំណុចងងឹតប
្រៃដោះហើយនឹងផ្លូវបំបែកដែលធ្វើឲ្យយើងធុញមិនដឹងថាជ្រើសរើសដើរផ្លូវមួយណានៅខណៈដែលយើងនៅមានអាយុតិចប្រហែលជាយើងមានអារម្មណ៍ថាជីវិតពោពេញទៅដោយផ្លូវបំបែកជាច្រើនដែលជាបែបនោះប្រហែលមកពីយើងខ្វះបទពិសោធន៍នៃជីវិតទើបយើងតែងតែដើរខាងផ្លូវខុសតែនៅពេលដែលយើងធំពេញវ័យជាមនុស្សចាស់ទើបដឹងថាផ្លូវបំបែករបស់ជីវិតមើលទៅតូចជាងមុនដោយបទពិសោធន៍ដែលច្រើនជាងមុនការធុញថប់ក៏ធ្លាក់ចុះជាងមុនបន្តិចម្ដងបន្តិចម្ដងមានតែ 2-3 ដងប៉ុណ្ណោះដែលយើងត្រូវជួបជាមួយនឹងផ្លូវបំបែកធំធំនៅចំពោះមុខតែស្ទើរតែជឿជាក់បានថាយើងត្រូវជ្រើសរើសយកផ្លូវដែលត្រឹមត្រូវព្រោះយើងបានឆ្លងកាត់ផ្លូវបំបែកមកជាច្រើនរហូតដល់ដឹងទៅហើយខ្វះការទទួលបានថាទៅផ្លូវណាខុសទៅផ្លូវណាត្រូវទោះបីជាយើងធ្លាប់ដើរវង្វេងផ្លូវខ្លះក៏ដោយក៏កុំទៅពិបាកចិត្តអីបើយើងមិនធ្លាប់ខាតពេលជាមួយនឹងការវង្វេងផ្លូវជីវិតរបស់យើងប្រហែលជាមានអាយុខ្លីជាងនេះហើយបើយើងកើតមកដើម្បីតែរៀនសូត្រតែរឿងដែលល្អតែមួយតែមិនដែលមានឱកាសបានសាកល្បងឬក៏ស្គាល់ពីអបាយកលនឹងរឿងដែលអាក្រក់ខ្លះយើងប្រហែលជាមិនមានកម្លាំងរឹងមាំគ្រប់គ្រាន់ទេដែលនឹងអាចដឹកនាំជីវិតឲ្យឈានទៅរកគោលដៅបាន។